រយៈពេល17ឆ្នាំហើយចាប់តាំងពីអតីតទឹកដីអណានិគមរបស់អង់គ្លេសហុងកុងត្រូវបានផ្ទេរទៅឲ្យចិនកាន់កាប់វិញដោយទឹកដីនេះត្រូវដាក់ឲ្យស្ថិតនៅក្រោមគោលការណ៍ប្រទេសមួយប្រព័ន្ធពីរតំបន់ហុងកុងត្រូវបានគេហៅថាជាតំបន់រដ្ឋបាលពិសេសឬក៏តំបន់ពាក់កណ្ដាលស្វ័យយ័តដែលមានស្វ័យភាពខ្ពស់ឲ្យប្រជាជនហុងកុងមានសិទ្ធិសេរីភាពច្រើនជាងប្រជាជនចិននៅលើដីកោកថែមទៀតផងយ៉ាងណាក៏ដោយបញ្ហាប៉ាតកម្មប្រជាធិបតេយ្យនៅក្នុងតំបន់ហុងកុងរយៈពេលប៉ុន្មានខែចុងក្រោយនេះបានធ្វើឲ្យទំនាក់ទំនងរ អង់គ្លេសដែលជាម្ចាស់នានីគមហុងកុងនឹងជិនបានត្រឡប់ទៅរកភាពល្អកកវិញដោយសារតែអង់គ្លេសដែលមានកិត្តាបកិច្ចសិលធររយៈអាយុ50ឆ្នាំក្រោយប្រទេសហុងកុងទៅឲ្យជិនវិញនោះតែងតែព្យាយាមលុះដៃនឹងដាស់ទឿនជិនជារឿយៗជុំវិញវិបត្តិនៅហុងកុងនេះទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរកាន់តែក្តៅខ្លាំងនិងប្រជុំមុខដាក់គ្នាក្រោយពេលដែលសមាជិកសភាមេណេរបស់អង់គ្លេសត្រូវជិនបដិសេធផ្ដាល់ទូតាការចំពោះការចូលទៅទឹកដីជិនហើយក្រោយមករដ្ឋាភិបាលក្រុងប៉េកាំងនោះ ក៏ប្រកាសហាមឃាត់មិនឲ្យសមាជិកសភាជនគួអង់គ្លេសមួយក្រុមចូលទៅក្នុងទឹកដីហុងកុងតាមទៀតផងកាលពីថ្ងៃអាទិត្យមិញនេះអាជ្ញាធរក្រុងប៉េកាំងបានសម្ raí ចហាមឃាត់មិនឲ្យសមាជិកសភាអង់គ្លេសដែលទទួលបន្ទុកស្រាវជ្រាវនិងស៊ើបអង្កេតទំនាក់ទំនងរវាងអង់គ្លេសនិងហុងកុងមិនឲ្យចូលទៅក្នុងទឹកដីហុងកុងបាននោះឡើយ សមាជិកសភាអង់គ្លេសបានបជាផងដែរថាពួកគេត្រូវបានអនុញ្ញាតធោះចិនប្រាប់ថាការចូលទៅទស្សនកិច្ចឬឆ្លងដែនចូលទៅក្នុងទឹកដីហុងកុងនោះមិនត្រូវបានអនុញ្ញាតដែលមាននោះឡើយទោះនៅក្នុងកលតិសណាក៏ដោយបើតាមការដឹងពីគណៈកម្មាធិការកិច្ចការបរទេសអង់គ្លេសគណៈកម្មាធិការនេះកំពុងតែរៀបចំការសិស្សបង្កេតស្ដីពីតំណែងតំណងរវាងអង់គ្លេសនិងហុងកុងក្នុងរយៈពេល30ឆ្នាំក្រោយពីមានការបង្កើតសិក្ដីថ្លែងការមួយរវាងចិននិងអង់គ្លេសនៅក្នុងឆ្នាំ1984 ប្រធានគណៈកម្មាធិការខាងលើលោក Richard Ottawa បានអះអាងថាលោកនឹងស្នើសុំឲ្យមានកិច្ចពិភាក្សាជាជេកដਿੰដដល់គ្នាជាបន្តបន្ទាប់នៅក្នុងសភាងារថ្ងៃចន្ទនេះលោក Ottawa បានលើកឡើងថាលោកត្រូវបានស្ថានទូតចិនប្រាប់ថាប្រសិនបើសមាជិកសភាអង់គ្លេសប៉ុនប៉ងចូលទៅក្នុងទឹកដីហុងកុងអញ្ញាតធូចិននឹងមិនអនុញ្ញាតឲ្យពួកគេចូលទៅឡើយប្រសិនបើពួកគេនៅតែរឹងទទឹងចូលទៅទៀតអញ្ញាតធូក្រុងហុងកុងនឹងបណ្តេញពួកគេចេញជាមិនខាន ប៉ុន្តែយ like ៉ាងណាក៏ដោយសមាជិកសភីជនគពូអង់គ្លេសបានសម្ដែងការខឹងសម្បារខ្លាំងចំពោះសកម្មភាពរបស់រដ្ឋាភិបាលក្រុងពេកាំងហើយពួកគេអះអាងថាសមាជិកគណៈកម្មាធិការសភីអង់គ្លេសជាអ្នកតំណាងប្រជាជនដែលតតូវបានការបោះឆ្នោតដោយផ្ទាល់ពីសំណាក់ប្រជាជននៅក្នុងប្រទេសទង្វើបែបនេះជាទង្វើមិនសមរំលាយហើយចិនកំពុងតែព្យាយាមបង្កានកម្ដៅការទូតជាមួយអង់គ្លេសតាមទៀតផង ប្រធានគណៈកម្មាធិការខាងលើបានសង្កត់ធ្ងន់ថារដ្ឋធម្មបិបាចិនដែលប្រើប្រាស់អំណាចហាមឃាត់ពួកលោកបែបនេះហាក់បីដូចជាចាត់ទុកពួកលោកជាជនអន្តរប្រវេសហើយលោកឆ្លងថាតៃចិនបានបោះបង់ការអនុវត្តគោលនយោបាយប្រទេសមួយប្រព័ន្ធពីរឬក៏យ៉ាងណានោះ គណៈកម្មការអាមេរិកកិច្ចការបរទេសដែលមានសមាជិក១១នាក់នេះបានរៀបចំផ្ដល់របាយការណ៍ទៅកាន់សភារួចរាល់ហើយអំពីបញ្ហានេះដើម្បីជាជាវិភាសាគ្នាព្រោះសមាជិកសភាទាំងនេះត្រូវនឹងធ្វើទស្សនកិច្ចទៅកាន់ទីក្រុងហុងកុងហើយបានមុនដាក់ឆ្នាំ2014ប៉ុន្តែក្រោយពីមានការប្រកាសហាមឃាត់សមាជិកសភាទាំងនេះដោយអញ្ញាធិជនគេមិនដឹងថាអង់ឡេនឹងអាចរៀបចំកាន័យសើបអង្កេតរបស់ខ្លួនបានដោយរបៀបណាទេ គេដឹងថាការសម្្រាច់ហាមឃាត់សមាជិកសភាអង់គ្លេសកើតមានឡើងដោយសារចិនចាត់ទុកសកម្មភាពអង់គ្លេសជាការលុកល Eind ជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ខ្លួនព្រោះការ២ថ្មីៗគ្នន្លងទៅនេះលោកអបផ្នែកយុតិធម៌រដ្ឋមន្ត្រីអង់គ្លេស Nicklick ក៏បានក៏ហៅអគ្គរដ្ឋទូតរបស់ខ្លួននៅក្នុងប្រទេសចិនដើម្បីស្រាក់សួរពីស្ថានភាពបាតកម្មនៅក្នុងទឹកដីហុងកុងតាមទៀតផងអង់គ្លេសមានជំហរមួយគ្រប់គ្រងបាតកកអហង្សាដែលជាសះនិសិទ្ធនៅក្នុងតំបន់ហុងកុងតែចិននៅនោះវិញយល់ថាក្រវាលការលុកដៃពីខាងក្រៅគឺ រឿងដែលមិនអាចទៅទូយកបានឡើយស្ថានភាពនៅក្នុងទីក្រុងហុងកុងការតៃតានតឹងនិងការតែស្មុកស្មាញមកទល់ពេលនេះឲ្យការប៉ះទង្គិចគ្នាក៏កើតឡើងជារឿយរឿយរវាងប៉ាតកោនិងក្រមសមត្ថកិច្ចថានទៀតផងក្រមប៉ាតកោបានអះអាងថាពួកគេនឹងបន្តប៉ាតកម្មប្រឆាំងនិងទាមទាររដ្ឋាភិបាលឲ្យផ្ដាល់សិទ្ធិបោះឆ្នោតរបស់ពួកគេឲ្យបានពេញលេញមុនការបោះឆ្នោតឆ្នាំ2017នេះពេលខាងមុខនេះ តាមពតទៅតុងវើក្រុងពេកាំងតិចរីច្រើនពិតជាផ្ទុយស្រឡះពីកာសัญญាររបស់ខ្លួនកាលពីខែមិថុនាកន្លងទៅនៅពេលដែលនាយករដ្ឋមន្ត្រីចិនលីកៃឈាងទស្សនកិច្ចនៅក្នុងប្រទេសអង់គ្លេសហើយលោកក៏បានជួបពិភាក្សាជាមួយម្ចាស់ស្ត្រីអង់គ្លេសអេលីសាបេតទី2និងនាយករដ្ឋមន្ត្រីឌេវីតកាមេរុនថែមទៀតផង ប៉ុន្តែភិបលកកកផ្នែកការទូតរវាងប្រទេសទាំងពីរនេះពេលថ្មីថ្មីនេះអាចនឹងត្រូវលៀងជំរះចេញនាលដើមឆ្នាំក្រោយនេះក្រោយពេលដែលព្រះអង្គម្ចាស់វិលៀមរបស់អង់គ្លេសធ្វើទស្សនកិច្ចទៅកាន់ប្រទេសចិននាលខែមិញនេះពេលខាងមុខនេះព្រះអង្គម្ចាស់វិលៀមនឹងធ្វើទស្សនកិច្ចនៅក្នុងប្រទេសចិនដោយតំណាងឲ្យរដ្ឋាភិបាលអង់គ្លេសហើយគោលដៅរបស់ទรงគឺស្ដារនិងពង្រឹងឡើងវិញនៅដំណាក់ដំណងរវាងប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរ ដំណើរទស្សនកិច្ចរបស់ព្រះអង្គម្ចាស់រូបនេះទៅកាន់ប្រទេសចិននឹងក្លាយជាដំណើរទស្សនកិច្ចប្រវត្តិសាស្ត្រមួយត្បិតដំណើរទស្សនកិច្ចរបស់វិជវងអង់គ្លេសទៅកាន់ប្រទេសចិនកើតមានឡើងតាំងពីឆ្នាំ1986មកម្ល៉េះពីខ្ញុំសាវផននីសៃ sa.pormien33.com